ប្រជាពលរដ្ឋចំនួន40គ្រួសារនៅសហគមន៍នេសាទទី10សង្កាត់ច្រាំងចំរៃទី2ទទួលបានឥណទានជួសជុលផ្ទះពីមូលនិធិអភិវឌ្ឍសហគមន៍ខណ្ឌឫស្សីកែវឥណទានចំនួន80លានរៀលរបស់មូលនិធិអភិវឌ្ឍសហគមន៍ខណ្ឌឫស្សីកែវបានប្រគល់ជូនដល់ប្រជាពលរដ្ឋចំនួន40គ្រួសារនៅសហគមន៍នេសាទទី10សង្កាត់ច្រាំងចំរៃទី2នាព្រឹកថ្ងៃទី31ខែឧសភានេះដើម្បីយកទៅជួសជុលកែលម្អលំនៅឋានលោកស្រីស៊ីដេតប្រធានគណៈកម្មការសហគមន៍នេសាទទី10បានឲ្យដឹងថាសហគមន៍នេះបានបង្កើតឡើងពីឆ្នាំ2000ផ្ដើមពីចំនួន15គ្រួសារបច្ចុប្បន្នមានអាយុកាល12ឆ្នាំហើយចំនួនសមាជិកបានកើនដល់65គ្រួសារនិងមានប្រាក់សន្សំចំនួន16លានរៀលក្នុងនោះប្រាក់សន្សំមួយចំនួនបានប្រើប្រាស់បង្វិលជាឥណទានមុខរបររួមផ្សំជាមួយឥណទានត្រីប្រហុកប្រចាំឆ្នាំបានជួយបង្កើនកម្រិតជីវភាពរស់នៅរបស់សមាជិកសហគមន៍ឲ្យកើនឡើងជាបន្តបន្ទាប់ដោយឡែកសម្រាប់ឥណទានជួសជុលផ្ទះពេលនេះគឺជាលើកទី3ដែលសហគមន៍ទទួលបានបន្ទាប់ពីការសងបញ្ចប់លើកទី2កាលពីចុងឆ្នាំ2011កន្លងទៅលោកស្រីលីរ៉ូសាមីអភិបាលរងខណ្ឌសៃកាវបានសម្ដែងការកោតសរសើរចំពោះទឹកចិត្តស្មោះសររបស់សមាជិកសហគមន៍ទាំងអស់ដែលចេះរួបរួមសាមគ្គីគ្នាជាសហគមន៍សន្សំប្រាក់ប្រកបដោយភាពស្មោះត្រង់ជាពិសេសការចេះបែងចែកប្រាក់សន្សំទៅជាឥណទានមុខរបរជួយដល់សមាជិកសហគមន៍ឲ្យមានមុខរបរគ្រប់ក្រុមគ្រួសារលោកស្រីបានលើកឡើងថាការកាត់បន្ថយភាពក្រីក្រមិនអាស្រ័យតែលើជំនួយពីខាងក្រៅនោះទេសំខាន់គឺលើខ្លួនយើងបើជំនួយផ្ដល់មកហើយយើងមិនយកទៅប្រើប្រាស់ឲ្យចំទិសដៅនិងខ្ចីឥណទានមកហើយមិនសងត្រឡប់ទៅវិញម្ចាស់ជំនួយពិតជាអស់ជំនឿនិងមិនផ្ដល់ឥណទានដល់យើងបន្តទៀតឡើយតកតោនឹងបញ្ហាលំនៅឋាននេះដែរលោកស្រីអភិបាលរងខណ្ឌសៃកៅបានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ក្នុងស្ថានភាពភូមិសាស្ត្រដែលមានផ្ទះឈើច្រើនចង្អៀតគ្នាបែបនេះត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់ដើម្បីបង្ការគ្រោះអគ្គិភ័យព្រោះក្នុងមូលដ្ឋានយើងនេះធ្លាប់ទទួលរងគ្រោះម្ដងរួចមកហើយ